ចាជាការពិតកិច្ចសហប្រតិបត្តិការនៅតាមព្រំដែនគឺពិតជាមានសារៈសំខាន់នៅក្នុងការនាំចេញហើយនៅពេលខាងមុខទៀតនេះចាប់ប្រទេសវៀតណាមគឺនឹងបើកច្រកព្រំដែនបន្ថែមទៀតជាមួយប្រទេសជិតជាកម្ពុជាយើងរដ្ឋាភិបាលក្រុងហាណូយបានឲ្យដឹងនៅថ្ងៃពុធថាវៀតណាមគ្រោងនឹងបើកច្រកព្រំដែនដល់3កន្លែងបន្ថែមទៀតជាមួយនឹងកម្ពុជានៅក្នុងរយៈពេល7ឆ្នាំទៅមុខទៀតដើម្បីជំរុញពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរដែ
ពាណិជ្ជកម្មទ្វេភាគីរហូតដល់ទៅ3.3 ពាន់លានដុល្លារអាមេរិកដែលបានកើនឡើងដល់7.83%ធៀបនឹងឆ្នាំ2011និងឈរនៅក្នុងលំដាប់ធំទី2បន្ទាប់ពីប្រទេសថៃនៅក្នុងនាមដៃគូពាណិជ្ជកម្មធំបំផុតរបស់កម្ពុជា ប្រទេសជិតខាងទាំងពីរក៏មានផែនការពង្រីកទំហំពាណិជ្ជកម្មទ្វេភាគីឲ្យបានរហូតដល់ទៅ5ពាន់លានដុល្លារអាមេរិកនៅដំណាក់ឆ្នាំ2015ខាងមុខនៅក្នុងការដោះដូរពាណិជ្ជកម្មជាមួយកម្ពុជាវៀតណាមមានអត្តរិទ្ធិជាងពាណិជ្ជកម្មខ្ពស់ឆ្ងាយណាស់រហូតដល់ទៅជាង2ពាន់លានដុល្លារឯណោះនៅក្នុងឆ្នាំ2012កន្លងទៅការនាំចេញពីវៀតណាមមកកាន់កម្ពុជាមានទំហំរហូតដល់ទៅ2.8ពាន់លានដុល្លារអាមេរិកដែលបានកើនឡើងដល់6.63%ធៀបនឹង